បាទជំរាបសួរពូមីងបងប្អូនទាំងអស់គ្នាថ្ងៃនេះគឺថាចង់មានការបាទចង់សុំយោបល់ពូមីងបងប្អូនទាំងអស់គ្នាតាក់ទងទៅនឹងករណីអ្នកនៅជាមួយរបស់ខ្ញុំបានវាយធ្វើបាបធ្វើទរណកម្មពូនប្រុសរបស់ខ្ញុំហើយជាដំបូងបងអស់បាទជូនពរពូមីងបងប្អូនទាំងអស់គ្នាក្នុងឱកាសឆ្នាំចូលឆ្នាំបុណ្យចូលឆ្នាំប្រពៃណីចិនវៀតណាមកូរ៉េនេះសូមជូនពរពូមីងបងប្អូនទាំងអស់គ្នាហេងហេងរកស៊ីមានបានបាទកងស៊ីហ្វាឆាយបាទតាប៉ុន្មានថ្ងៃនេះខ្ញុំជឿជាក់ថាបងប្អូនមួយចំនួនបានឃើញហើយបាទបានឃើញសារព័ត៌មានបានចុះផ្សាយព្រមព្រៀតពីការណៃកូនប្រុសរបស់ខ្ញុំដែលត្រូវបានអ្នកនៅជាមួយវាយទរណកម្មធ្វើបាបដោយសារប្រមាណថ្ងៃនេះគឺជាថ្ងៃចូលឆ្នាំចិនអញ្ចឹងខ្ញុំមានការមមាញឹកយ៉ាងខ្លាំងហើយក៏មិនចង់និយាយរឿងបញ្ហាអពមង្គលនៅក្នុងឱកាសបុណ្យចូលឆ្នាំយើងនេះដែរអញ្ចឹងពេលនេះគឺដល់ពេលដែលយើងត្រូវបន្តនីតិវិធីច្បាប់អញ្ចឹងខ្ញុំចង់សូមយោបល់ពួកមីងបងប្អូនទាំងអស់គ្នាហើយសូមអ្នកទាំងអស់គ្នាជួយ share វីដេអូនេះបាទពីព្រោះជោគជ័យវាសនារបស់អ្នកបម្រើរបស់ខ្ញុំគឺខ្ញុំនឹងភរិយាមិនអាចសម្រេចចិត្តបាននោះទេបាទអញ្ចឹងខ្ញុំសូមផ្ដល់ឲ្យពូមីងបងប្អូនទាំងអស់គ្នានិងមហាជននៅក្នុងសង្គមជួយផ្ដល់បាទយកបល់បាទថាតើខ្ញុំគួរតែចាត់វិធានការនិងចំណាត់ការយ៉ាងណាចំពោះករណីបាទអ្នកនៅជាមួយរបស់ខ្ញុំបានវាយធ្វើបាបកូនប្រុសរបស់ខ្ញុំមិនមែនវាយធ្វើបាបពូមីងបងប្អូនគឺធ្វើទារុណកម្មបាទគឺធ្វើទរណកម្មទាំងផ្លូវកាយនិងផ្លូវចិត្តយ៉ាងប្រៃផ្សៃនឹងអាណោយធម្មជាតិបំផុតតែរូបខ្ញុំបាទនិងភរិយាជាសិស្សក្រុមគ្រួសារទាំងមូលមិនអាចលើកលែងឲ្យគាត់បានក៏ប៉ុន្តែយុគជួលដល់ក្រុមគ្រួសាររបស់គាត់ឪពុកម្ដាយរបស់គាត់បងប្អូនយាយតារបស់គាត់បានមកអង្គវសំពះសូមអង្គវអញ្ចឹងខ្ញុំទុកឱកាសគាត់ជាចុងក្រោយគឺផ្ដល់ទៅឲ្យពូមីងបងប្អូនទាំងអស់គ្នានៅក្នុងបណ្ដាញសង្គម Facebook ក៏ដូចជាពូមីងបងប្អូនទាំងអស់គ្នាដែលតែងតែស្រឡាញ់រាប់អានខ្ញុំបាទជាពិសេសកូនប្រុសរបស់ខ្ញុំបាទដែលតែងតែទទួលការរងគ្រោះយ៉ាងអាណិតបាទជាទីបំផុតនោះគឺថាខ្ញុំទុកឲ្យពូមីងបងប្អូនដែលជាអាណាព្យាបាលបាទរបស់កូនប្រុសរបស់ខ្ញុំបន្តពីរូបខ្ញុំបានក្នុងមូលសារដែលជាអាណាព្យាបាលនោះតែងតែជូនពរបាទតែងតែអាណិតអាសូរតែងតែស្រឡាញ់រាប់អានសម្រាប់ក្រុមគ្រួសាររបស់ខ្ញុំនិងកូនប្រុសច្បងរបស់ខ្ញុំដែលមានបញ្ហាជំងឺគូក្បាលនោះគឺខ្ញុំទុកឲ្យពូមីងបងប្អូនទាំងអស់គ្នាជាអ្នកសន្មតនិងសម្រាប់ជោគជ័យវាសនារបស់គាត់ថាតើយើងគួរតែចាត់វិធានការបន្តទៅតាមផ្លូវច្បាប់ឬក៏យើងលើកលែងទៅឲ្យគាត់បាទហើយបងប្អូនទាំងអស់គ្នាកុំអាននិយាយពីបញ្ហាលើកលែងឬក៏ដាក់គុកបាទធ្វើតាមផ្លូវច្បាប់សូមអ្នកទាំងអស់គ្នាស្ដាប់នៃការរៀបរាប់នៅដំណើរដើមតោងនៃសាច់រឿងដែលឈានទៅដល់ការដែលឈានទៅដល់ការធ្វើទរណកម្មពូនប្រុសរបស់ខ្ញុំឈានទៅដល់ការរកឃើញនៃមូលហេតុបាទនៃការដាក់ពាក្យបណ្ដឹងប្តឹងផ្ដាល់គាត់បាទនិងមូលហេតុអ្វីបានខ្ញុំមិនអាចលើកលែងគាត់បានបាទអញ្ចឹងខ្ញុំនឹងលើកនឹងពីបញ្ហាទាំងអស់នោះចាប់ផ្ដើមនិយាយបញ្ហានោះបាទហើយអ្វីដែលខ្ញុំឈឺចាប់បំផុតគឺគាត់ជាមនុស្សស្រីម្នាក់ជាប្អូនស្រីម្នាក់ដែលខ្ញុំនិងភរិយារបស់ខ្ញុំគឺជឿជាក់ទុកចិត្តលើគាត់ជាទីបំផុតដូចខ្ញុំបាននិយាយនៅក្នុង Facebook របស់ខ្ញុំកន្លងមកដែលខ្ញុំតែងតែបង្ហោះសារអប់រំឬនិយមន័យ
សង្គមនិងនិយមនៃជីវិតដែលខ្ញុំតែងលើកថាមនុស្សដែលអាចក្បត់យើងបានមនុស្សដែលអាចបោកប្រាស់យើងបានមនុស្សដែលអាចធ្វើបាបផ្លូវចិត្តយើងបានគឺមានតែមនុស្សដែលយើងទុកចិត្តបាទមនុស្សដែលយើងទុកចិត្តជាទីបំផុតទើបអាចធ្វើបាបអារម្មណ៍ខ្ញុំបានបាទនេះគឺជាលើកទី1ដែលខ្ញុំមានអារម្មណ៍ថាមនុស្សដែលនៅក្បែរខ្លួនរបស់ខ្ញុំបាទក្បត់ខ្ញុំបាទក្បត់ខ្ញុំធ្វើបាបក្រុមគ្រួសារខ្ញុំនៅពីក្រោយរូបភាពដែលខ្ញុំធ្លាប់តែឃើញនៅក្នុងរឿងកុនបាទដែលយើងទាំងអស់គ្នានៅតែបាញ់លើកបញ្ចាំងនៅក្នុងសង្គមអំពីរឿងក្នុងរឿងកុនបាទក្នុងសាច់រឿងដែលគេតាក់តែងសម្ដែងឡើងតែនេះជាការពិតឃើញផ្ទាល់នៅផ្នែកសម្រាប់ពួកខ្ញុំបាទបបពិសោធន៍ដល់មហាជួចចត់និងខ្ញុំចង់ចែកម្លែកជូនដល់ពួកមីងបងប្អូនទាំងអស់គ្នានិយាយទៅអូដាមក៏ពួកមីងបងប្អូនទាំងអស់គ្នាបាទចាំខ្ញុំនឹងចាប់ផ្ដើមនិយាយអំពីសាច់រឿងដែលគាត់បានវាយទរនកម្មធ្វើបាបកូនប្រុសរបស់ខ្ញុំបាទគាត់ឈ្មោះសុំសផានាបាទគាត់គឺជាមេការបាទគឺជាមេការរបស់ខ្ញុំបាទនៅហាងលក់សម្លៀកបំពាក់បាទនិងស្បែកជើងកាអាវរបស់ភរិយាខ្ញុំបាទនៅលើផ្លូវព្រះសីហនុនៅហាង Lizzie Eliza និង Pretty Fit បាទគាត់គឺជាមេការគ្រប់គ្រងហាងទាំងអស់នោះចំនួនមកឲ្យក្រុមហ៊ុននិងភរិយារបស់ខ្ញុំនិងខ្ញុំលុះដល់ពេលដែលម្ដាយរបស់ខ្ញុំបានទៅសហរដ្ឋអាមេរិកគឺខ្ញុំនិងភរិយាគឺមានការមមាញឹកយ៉ាងខ្លាំងដោយអត់មានបងប្អូនណាដែលអាចជួយមើលថែកូនប្រុសរបស់ខ្ញុំបានខ្ញុំក៏ហៅគាត់ដែលជាមេការដែលជាប្អូនស្រីដែលខ្ញុំអាចបាននិយាយថាប្អូនស្រីធម៌របស់ខ្ញុំក៏បានដែលខ្ញុំទុកចិត្តបាទទុកចិត្តគាត់ជាទីបំផុតបាទហើយគាត់រស់នៅជាមួយខ្ញុំនៅផ្ទះជាមួយនឹងក្រុមគ្រួសារខ្ញុំរយៈពេល3ឆ្នាំជាងចូល3ឆ្នាំជាងហើយពុំមានបងប្អូនរបស់គ្នារយៈពេល3ឆ្នាំជាងដែលគាត់រួមរស់ជាមួយរូបខ្ញុំបាទនឹងក្រុមគ្រួសារអញ្ចឹងយើងទុកចិត្តគាត់បាទហើយកាលពីពេលដែលកូនប្រុសរបស់ខ្ញុំឈឺនៅប្រទេសសង្ហបុរីក៏យើងបានធ្វើប៉ាសពតបាទទិញសំបុត្រជនហោះឲ្យគាត់ទៅជួយមើលថែកូនប្រុសរបស់ខ្ញុំនៅប្រទេសសង្ហបុរីដែររយៈពេលខ្លីទេពេលនោះដោយសារម្ដាយក្មេករបស់ខ្ញុំត្រូវឡើងចុះដោយសារវីសានៅមានកម្រិតនៅប្រទេសសង្ហបុរីអញ្ចឹងពេលខ្លះគឺគាត់បាននៅជួយមើលបាទនៅជួយប្រចាំការមើលកូនប្រុសរបស់ខ្ញុំនៅប្រទេសសង្ហបុរីដែរហើយពេលហ្នឹងក៏បានជួយមើលកូនប្រុសរបស់ខ្ញុំត្រឡប់មកវិញក៏ដំឡើងគាត់ពីបុគ្គលិកធម្មតាទៅជាមេការប្រចាំហាងរបស់ខ្ញុំហើយខ្ញុំបានទិញស្រូមមើលអិចមួយគ្រឿងតម្លៃជិត2000ដុល្លារជាកាដូជូនគាត់បាទនឹងទូរស័ព្ទនឹងលើកប្រាក់ខែគាត់លើកកិត្តិយសលើកតម្លៃគាត់ឆ្លាញ់បីបាច់ថែសារគាត់ដូចប្អូនស្រីបង្កើតដែលនៅក្នុងផ្ទះរួមរស់ជាមួយគ្នាគឺទុកចិត្តគាត់ណាស់ហើយគាត់តែងតែកាន់លុយកាន់កាក់កាន់មុខរបរកាន់កាប់ការងាររបស់ខ្ញុំកាន់ប្រាក់រាប់សិបម៉ឺនដុល្លារពុំមានបងប្អូននេះមិនដែលបាត់សំបីតែមួយកាក់មួយសេមួយដុល្លារណាឡើយគឺថាខ្ញុំទុកចិត្តគាត់ជាទីបំផុតដែលខ្ញុំហ៊ានមិនដាល់គាត់ឲ្យមើលកូនប្រុសទាំងពីររបស់ខ្ញុំប៉ុន្តែអ្វីដែលជាអកុសលគឺគាត់បានមកធ្វើមើលថែកូនប្រុសរបស់ខ្ញុំតែរយៈពេល1ខែ20ថ្ងៃប៉ុណ្ណោះបាទតាមគម្រោងពិតគឺតែ1ខែប៉ុណ្ណោះដែលម្ដាយក្មេករបស់ខ្ញុំត្រូវទៅបន្តវីសារបស់គាត់នៅប្រទេសសហរដ្ឋអាមេរិកអញ្ចឹងយើងបានអញ្ជើញគាត់ឲ្យមកជួយមើលកូនប្រុសរបស់ខ្ញុំអ្វីដែលអ្នកស្មានមិនដោះគឺគាត់បានវាយធ្វើបាបធ្វើទរណកម្មទៅលើកូនប្រុសរបស់ខ្ញុំទាំង2នាក់ពុំមានបងប្អូនទាំងអស់គ្នាទាំង2នាក់តែម្ដងកូនប្រុសរបស់ខ្ញុំពុំមានបងប្អូនទាំងអស់គ្នាបានដឹងហើយគឺគាត់មានបញ្ហាគូក្បាលចឹងពេលខ្លះគាត់អាចងើបនឹងកាយយប់បាទគាត់អាចងើបកាយយប់គាត់អាចនិយាយអ្វី
តណ្ដាយតណ្ដាយច្រើនដងដោយសារគាត់មានបញ្ហាខួរក្បាលជើងស្មារតីគាត់គឺអត់នឹងណោដូចយើងដែលមានទូទៅធម្មតានោះទេអញ្ចឹងពេលដែលកូនប្រុសរបស់ខ្ញុំងើបឡើងពេលយប់សុំមកគេងជាមួយគាត់សុំមកគេងជិតគាត់ហើយពេលនៅក្នុងបន្ទប់មិនមែនគាត់ម្នាក់ឯងពួកមីងបងប្អូនទាំងអស់គ្នាគឺមានអ្នកនៅជាមួយផ្សេងទៀតនៅក្នុងបន្ទប់ហ្នឹងដែរគឺគាត់ពេលកូនប្រុសខ្ញុំងើបឡើងឈរសុំគេជាមួយគាត់គឺគាត់មិនឲ្យកូនប្រុសខ្ញុំគេងជាមួយទេគឺគាត់បានធាក់កូនប្រុសរបស់ខ្ញុំដែលមានជំងឺបញ្ហាខួរក្បាលដួលនៅនឹងឥតបាទបាទក្មេងដែលមានបញ្ហាខួរក្បាលមេដែលមានបញ្ហាខួរក្បាលគឺគាត់អត់ដឹងអីពួកបងប្អូនហើយអ្វីដែលយើងប្រើពាក្យថាក្មេងកុមារគឺគាត់អត់ដឹងអីទេបើគាត់ដឹងអីមិនមែនហៅថាកុមារហើយជាកូនក្មេងគឺគាត់ដឹងអីទាំងអស់គឺគាត់ជាកដាសដែលពាក្យចាស់តែគឺជាកដាសមកផ្ទាំងគឺបរិសុទ្ធជាងគាត់ហក់ធាក់កូនប្រុសរបស់ខ្ញុំឌួលនៅនឹងឥតហើយអ្នកនៅជាមួយបំរើម្នាក់សុំលើកកូនប្រុសរបស់ខ្ញុំក៏គាត់មិនឲ្យលើកកូនប្រុសរបស់ខ្ញុំឡើងដែរគឺថាកុំលើកកូនប្រុសរបស់ខ្ញុំគាត់ឆេគាត់ឌីលគាត់ធ្វើទរនកម្មកូនប្រុសរបស់ខ្ញុំវាយកូនប្រុសរបស់ខ្ញុំមិនមែនលើទី1របស់ខ្ញុំនេះនៅលើផ្ទៃមុខផ្ទះស្នាមម្រាម4ម្រាមដៃទាំង4គឺស្នាមម្រាមដៃទាំង4នៅលើផ្ទៃមុខកូនប្រុសរបស់ខ្ញុំហើយពេលខ្ញុំសួរគាត់ថាហេតុអីបានប្អូនជាប់មុខគាត់ថាកូនខ្ញុំវាយខ្លួនឯងខ្ញុំជឿខ្ញុំល្ងង់ខ្ញុំល្ងង់ដល់ស្នាមជឿជាក់គាត់ថាកូនខ្ញុំវាយខ្លួនឯងកូនខ្ញុំដើរប៉ះទង្គិចនឹងអ្វីដល់ខ្ញុំឃើញស្នាមម្រាមដៃម្រាមដៃនៅលើមុខកូនប្រុសរបស់ខ្ញុំហើយកូនប្រុសខ្ញុំវាយខ្លួនឯងខ្ញុំជឿជាក់គាត់ដល់ថ្នាក់ថាកូនប្រុសខ្ញុំវាយខ្លួនឯងដល់ថាខ្ញុំស្រឡាញ់ជឿជាក់គាត់ពេកវាយធ្វើបាបកូនប្រុសខ្ញុំមិនមែនម្ដងគាត់សារភាពនៅប៉ុស្តិ៍ប៉ូលីសពេលនេះគឺគាត់សារភាពគាត់វាយកូនប្រុសខ្ញុំចិត្ត10ដងប៉ុន្តែមិនមែន10ដងពួកខ្ញុំបងគឺជារៀងរាល់ថ្ងៃហើយរៀងរាល់ម៉ោងតែម្ដងដែលគាត់វាយធ្វើបាបកូនប្រុសរបស់ខ្ញុំខ្ញុំនិយាយសាច់រឿងបន្តអ្វីដែលខ្ញុំខឹងបំផុតគឺគាត់ក្តិចបាទកន្លែងប្រដាប់ភេទរបស់កូនប្រុសរបស់ខ្ញុំពេលកូនប្រុសរបស់ខ្ញុំទាំងពីរអ្នកមិនស្ដាប់ហើយអ្វីដែលខ្ញុំខឹងខ្លាំងជាងគេបងអស់ចង់ក្រោយបងអស់បងប្អូនទាំងអស់គ្នាមួយចំនួនប្រហែលជាចាំកាលពីខែមុនបាទខ្ញុំបានឡើងយន្តហោះមិនចង់តន់ពួកមីងទាំងអស់ទាំងអស់គ្នាខ្ញុំឡើងយន្តហោះទៅប្រទេសសង្ហបុរីមិនចង់តន់ដោយសារគាត់ដេចប្រដាប់ភេទកូនប្រុសដេចពងកូនប្រុសពើរបស់ខ្ញុំរហូតដល់គ្នាយំអួលហួលរយៈពេល6ម៉ោងយំ2ម៉ោង3ម៉ោងយំមិនបាត់យំអត់បាត់កន្លះម៉ោងមកខ្ញុំជួយគាត់ទៅប៉ែតទៅដល់មន្ទីរប៉ែតកម្ពុជាយើងគេថាកូនរបស់ខ្ញុំពងលឹងរបស់គាត់បានពងស្វះរបស់គាត់ដោះខុសមួយនៅលើមួយនៅក្រោមប៉ែតប្រទេសកម្ពុជាទៀមទាវះកូនប្រុសរបស់ខ្ញុំខ្ញុំថាខ្ញុំមិនឲ្យវះទេលោកគ្រូខ្ញុំសុំនាំកូនខ្ញុំទៅសង្ហបរិយខ្ញុំទិញសបត់យន្តហោះខ្ញុំឡាយយន្តហោះដោយគ្មានសម្លៀកបំពាក់ទាំង3មួយកំភ្លេជាមួយភរិយាខ្ញុំរត់យន្តហោះឡាយយន្តហោះជូនកូនរបស់ខ្ញុំបើរបស់ខ្ញុំទៅប្រទេសសង្ហបរិយដើម្បីពិនិត្យមើលថាគាត់ពិតជាដោះពងស្វះរបស់គាត់ដោះខុសដោយធម្មជាតិឬក៏យ៉ាងណាពីព្រោះពេលដែលកូនកុមារកើតមកគឺយើងបានបណិតកាយសម្បទានរបស់គាត់រួចរាល់អស់ទៅហើយថាគឺគាត់អត់មានបញ្ហាអ្វីនោះទេតាហេតុអីបានពេលហ្នឹងប៉ែតថាកុពងស្វះរបស់កូនប្រុសខ្ញុំរបស់ខុសខ្ញុំអត់មានខ្ញុំអត់ខ្ញុំមានការសង្ស័យខ្ញុំអត់ជឿទុកចិត្តគឺខ្ញុំយកកូនប្រុសរបស់ខ្ញុំទៅប្រទេសសង្ហបុរីជាមិនតាន់ខ្ញុំសួរគាត់ថាអូនតានៅផ្ទះប្អូនមានបុកត្រូវអីដួលត្រូវអីឬក៏មានបញ្ហាអីណាហេតុអីបានពងស្វះខ្លាំងហ្នឹងកូនខ្ញុំអាយុ4ឆ្នាំមែនតែគាត់អត់ចេះនិយាយពួកមីងបងប្អូនគាត់ត្រូវចេះនិយាយហើយ
ាត់គិតតែច្អល់ពងគាត់ថាគាត់ឈឺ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 ហើយគាត់និយាយឈ្មោះម្នាក់ហ្នឹងតែខ្ញុំខ្លួនឯងល្ងងក្នុងភ័យយើខ្ញុំឈឺជាក់គេរហូតដល់មិនសង្ស័យមិនមានអ្វីគួរឲ្យគាត់សម្គាល់ទាំងអស់កូនខ្ញុំគិតតែច្អល់ឈឺឈឺឈឺហើយនិយាយឈ្មោះនារីផាណាផាណាផាណាខ្ញុំមិននឹកស្មានមកបងប្អូនអត់ទេឡានយន្តហោះទៅប្រទេសសង្ហបុរីបណិតទៅដល់ពេទ្យទៅដល់សង្ហបុរីម៉ោង11យប់ត្មងទៅដល់ពេទ្យម៉ោង12ម៉ោង1យប់ត្មងរងចាំពេទ្យបណិតរហូតដល់ម៉ោង3ភ្លឺ4ភ្លឺបានត្រឡប់មកតែគេណាត់ពេទ្យស្អែកឡើងមកមើលទៀតណាត់2 3ពេទ្យមើលអ៊ុលត្រាសោនឆ្លោះអេកូមើលទាំងអស់មើលមិនអស់ចិត្តទេសុំជួបពេទ្យវះកាត់ទៀតដោយពេទ្យវះកាត់មើល5 6ដុកទ័រនៅប្រទេសសង្ហបុរីពេទ្យថាកូនខ្ញុំអត់មានឈឺអីទាំងអស់អត់មានបញ្ហាទាំងអស់អត់មានត្រូវឲ្យថ្នាំអត់មានរឿងអីទាំងអស់ហេតុអីបានពេទ្យកម្ពុជាទាវះគេមើលគេបណិតឲ្យគេសន្និដ្ឋានគេហ៊ានធានាអះអាងជាមួយរូបខ្ញុំបានថាគេធានាថាអត់មានបញ្ហាអីបានខ្ញុំជួនកូនខ្ញុំទៅលេង Universal Studio កាលពីខែមុនពូមីងបងប្អូនទាំងអស់នេះមួយចំនួនបានឃើញតែខ្ញុំនិយាយថាកូនខ្ញុំអត់ឈឺអីនិយាយថាឈឺគឺកូនខ្ញុំអត់មានឈឺអីតែតោះតែសោះគឺគាត់ដឹកប្រដាក់ភេទពងកូនបោកបក់ខ្ញុំយ៉ាងព្រៃផ្សាយយទីបំផុតហើយមិនមែនលើទី1ច្រើនដងដែរច្រើនដងសំបីអ្នកនៅជាមួយអ្នកបម្រើនៅជាមួយខ្ញុំដល់តែក៏គាត់បានឃើញប៉ុន្តែនារីម្នាក់នោះដូចប្អូនធរបស់ខ្ញុំគឺគាត់ដូចមេការប្រចាំផ្ទះគឺគាត់មានសិទ្ធិគ្រប់យ៉ាងសម្រាប់គ្រប់យ៉ាងនៅក្នុងផ្ទះពេលដែលកូនប្រុសរបស់ខ្ញុំរស់នៅក្នុងផ្ទះនេះគឺគាត់មានសិទ្ធិសម្រាប់គ្រប់យ៉ាងពីព្រោះខ្ញុំទុកចិត្តគាត់ណាស់ស្រឡាញ់ដូចប្អូនគាត់ទៅដល់ប៉ុស្តិ៍ប៉ូលីសគាត់ថាបងអង្គការដូនឆាគាត់ស្រឡាញ់ខ្ញុំណាស្រឡាញ់ដូចប្អូនគាត់ចឹងតែគាត់ខឹងក្មេងនិយាយក្មេងអត់ស្ដាប់បានគាត់ធ្វើអញ្ចឹងហើយខ្ញុំសួរគាត់ថាតើខ្ញុំដែរធ្វើអីខុសជាមួយផាណាឯងស្ដីឲ្យមួយម៉ាត់ក៏មិនដែរស្ដីឲ្យតែងម៉ូតូស៊ូមើអិចឲ្យជិត2000ដុល្លារមួយគ្រឿងឲ្យទូរស័ព្ទឲ្យស្នាក់នៅឲ្យប្រាក់ខែជួយគ្រប់សពបែបយ៉ាងទាំងអស់រួមរស់ជាមួយខ្ញុំជារៀងរាល់ថ្ងៃគាត់ថាខ្ញុំអត់មានធ្វើអីខុសមួយគាត់គឺគាត់ខឹងក្មេងយាយស្រាប់ខ្ញុំថាក្មេងពាក្យថាក្មេងគឺគាត់អត់ដឹងអីទេគាត់គឺជាកដាសមកផ្ទះនេះហើយបានគេបែងចែកថាអាយុ18ឆ្នាំឡើងទៅណាអាយុ18ឆ្នាំឡើងទៅបានផុតជានិតិជនបានមានសិទ្ធិភពបាមានសិទ្ធិជួបប្រៃក្រោម8ដងឆ្នាំគឺយើងចាត់ទុកគាត់ជាកូនក្មេងគឺគាត់មិនតន់ដឹងអីទេទោះគាត់ប្រព្រឹត្តល្មើសច្បាប់ក៏ច្បាប់ក៏ត្រូវលើកលែងនឹងបទូបថយគាត់ដែរពីព្រោះគាត់ជាក្មេងក៏ប៉ុន្តែនារីម្នាក់នោះវាយធ្វើបាបកូនខ្ញុំកូនរបស់ខ្ញុំទាត់កូនរបស់ខ្ញុំដួលនៅលើអត់ក្រោះតែគ្នាសុំគេងជាមួយនិយាយតែសុំគេងជាមួយមិនឲ្យគ្នាគេងចិត្តពុកមិនឲ្យគ្នាគេងចិត្តទាត់គ្នាដួលនៅលើអត់អ្នកបំរើម្នាក់ទៀតសុំលើកហាមកុំលើកអាមួយហ្នឹងឌៀកូនប្រុសច្បងរបស់ខ្ញុំមានបញ្ហាគូក្បាលអាចចោះមកទៀតកូនខ្ញុំចោះមកជេរអាចចោះមកទៀតថាកូនពីណាពីកូនឯងជេរនេះគឺជាមេរៀនមួយរបស់លោកខ្ញុំបានដែលខ្ញុំចង់ចែកម្លែកទៅពូមីងបងប្អូនទាំងអស់គ្នាសាហាវជានៅក្នុងរឿងកូននេះពូមីងបងប្អូនទាំងអស់គ្នាហើយខ្ញុំពេលដែលកូនប្រុសខ្ញុំឈឺខ្ញុំសួរគាត់រៀបចំខោអាវរៀបចំប៉ាសពតរៀបចំលុយកាក់មកឲ្យរូបខ្ញុំនៅភរិយាយកប្រគល់ឲ្យខ្ញុំនៅបលីញញ៉ោះទៀតខ្ញុំសួរថាតើកូនមានរឿងអីបានកូនឈឺគាត់ថាអត់ដឹងក៏អត់ដឹងក៏សុខខ្ញុំឡាយញ៉ោះទៅប្រទេសសង្ហបុរីចំណាយរួយទិញសម្បត្តិយន្តហោះជាបន្តរាប់ពាន់ដុល្លារឡើងយន្តហោះទៅសង្ហបុរីចំណាយលុយមើលពេទ្យរាប់ពាន់ដុល្លារដែលគាត់មិនសារភាពនឹងកំហល់របស់គាត់
គាត់ធ្វើឲ្យប្រពន្ធខ្ញុំពាក់យាយខ្ញុំយំនៅលើយន្តហោះតាំងពីប្រទេសកម្ពុជារហូតដល់សង្ហបុរីយំរហូតដល់ទីពេទ្យយំរហូតទល់ភ្លឺយំរហូតតមើលពេទ្យហើយយំរហូតគាត់ថាកូនបងឈឺមួយឥឡូវហេតុអីអាកូនប្អូនឈឺទៀតតើគាត់ជាមួយខ្ញុំបានប្រព្រឹត្តអ្វីខុសខ្លះបានកូនប្រហែលឈឺម្នាក់ទៀតតែពេលនេះគាត់វាធ្វើឲ្យកូនខ្ញុំជិះច្រាស់លើជិះច្រានសាជិះច្រានដកក្តិចប្រដាប់ភេទកូនប្រុសរបស់ខ្ញុំទាំងពីរនេះវាធ្វើទៅរោនកម្មកាច់ដៃហើមដៃកន្លែងនេះមួយមកហើមសាឡាក់ឆ្អឹងវាទៅរោនកម្មគ្រប់បែបយ៉ាងក្តិចធ្ពោះក្តិចចង្កេះកូនប្រុសខ្ញុំអពៅ4ឆ្នាំជាប់មកឲ្យចង្កេះជាប់គ្រប់កន្លែងហើយកូនប្រុសខ្ញុំឈឺសង្ហបុរីហើយខ្ញុំសួរគាត់ក៏អត់ថាដឹងអីខ្ញុំសួរសាឡាខ្ញុំចាប់ដើមសងសាយខ្ញុំសួរសាលារៀនខ្ញុំទៅជួបអ្នកគ្រូនៅសាលាតែកូនខ្ញុំឈឺអីកូនខ្ញុំមានឆ្លូគ្នាវាយគ្នាអត់នៅសាលាមានរត់បុកអីអត់មានរត់បុកអីអត់នៅសាលាគ្រូថាអត់មានហើយគ្រូថាកូនខ្ញុំប្រាប់គ្រូថានៅផ្ទះមានអ្នកវាយខ្ញុំប្រាប់គ្រូថានៅផ្ទះខ្ញុំអត់មានអ្នកវាយទេនៅផ្ទះខ្ញុំអត់មានអ្នកវាយកូនខ្ញុំទេអ្នកផ្ទះខ្ញុំគឺសិតតែមនុស្សខ្ញុំຕົកចិត្តទាំងអស់គាត់ថាអត់ទេកូនខ្ញុំប្រាប់ចឹងថានៅផ្ទះមានអ្នកវាយនេះជាមេរៀនហើយពេលនេះខ្ញុំបានដាក់ពាក្យបណ្ដឹងបញ្ជូនគាត់ទៅប៉ូលីសតាំងពីថ្ងៃសែនចូលឆ្នាំចិនប៉ុន្តែថាចូលឆ្នាំខ្ញុំអត់ចង់និយាយអ្វីផ្សាយអ្វីពីព្រោះខ្ញុំជាទំព័រ Facebook ដែលសង្គមចាប់អារម្មណ៍ខ្ញុំអត់ចង់ផ្សាយអ្វីដែលអបមង្គលអ្វីមិនល្អនៅក្នុងឱកាសបុណ្យចូលឆ្នាំចិនថ្ងៃនេះគឺជាថ្ងៃចុងក្រោយឪពុកម្ដាយរបស់គាត់មកសូមអង្វរខ្ញុំសូមអង្វរពួកខ្ញុំឲ្យលើកលែងទោសគាត់ពួកខ្ញុំនឹងហោះគ្នាអត់មានយោបល់អត់មានគំនិតថាមិនដឹងថាគួរសម្រេចចិត្តដោយវិធីណាសម្រេចចិត្តដោយផ្លូវណាទង្វើរបស់កូនគាត់ដែលបានធ្វើអ្វីដែលឈឺចាប់បំផុតគឺក្បត់ខ្ញុំបត់ការគោរពស្រឡាញ់បត់ការរាប់អានបត់ទឹកចិត្តរមើគុណចំពោះអ្វីខ្ញុំឲ្យគាត់បុគ្គលិកមហាងខ្ញុំបុគ្គលិកក្រុមអាវ៉ាតរបស់ខ្ញុំនៅហាងលក់រីលក់ដូររបស់ខ្ញុំទាំងអស់មាន30-40នាក់50នាក់មានតែគាត់ម្នាក់គាត់ដែលមានសម្ងាត់ខ្ញុំទិញម៉ូតូឲ្យខ្ញុំធ្វើប៉ាសពតឲ្យនាំគាត់ទៅដើរកៅប្រទេសបានថានេះហើយជាបទពិសោធន៍ហើយអ្វីខ្ញុំជឿចាក់បំផុតគឺខ្ញុំទុកចិត្តគាត់ពេកហើយខ្ញុំសួរគាត់ថាមូលខ្ញុំដាក់គាត់នៅប៉ុបលេងសួរគាត់ថាតើខ្ញុំបានអ្វីធ្វើអ្វីខុសមកប៉ុណ្ណាឯងតើខ្ញុំធ្លាប់ជេរប៉ុណ្ណាឯងថាឲ្យប៉ុណ្ណាឬក៏ធ្វើបាបប៉ុណ្ណាចំណុចណាបើទៅធ្វើបាបក្មួយគាត់ថាអត់មានគាត់ស្រឡាញ់ខ្ញុំមកប្រាក់យាយខ្ញុំណាតែគឺកូនខ្ញុំមិនជាស្ដាប់ហើយអ្នកបម្រើខ្ញុំទាំងអស់ចាប់ផ្ដើមខ្ញុំតាមបានខ្ញុំសង្ស័យរហូតដល់ម្ដាយក្មេងខ្ញុំត្រឡប់មកពីសហរដ្ឋអាមេរិកគាត់ឈប់នៅផ្ទះរបស់ខ្ញុំបានអ្នកបម្រើម្នាក់ណាស់ចាប់ផ្ដើមហ៊ាននិយាយប្រាប់ម្ដាយក្មេងខ្ញុំហ៊ាននិយាយប្រាប់ខ្ញុំ
បណ្ដោយសូម្បីនៅអំបាលនោះតែខ្ញុំខឹងបងគាត់បណ្ដោយឲ្យគេធ្វើបាបពួកប្រុសរបស់ខ្ញុំរយៈពេល1ខែ20ថ្ងៃខ្ញុំពិតជាអត់មានយោបល់ពួកឯងបងប្អូនទាំងអស់គ្នាជាងខ្ញុំសូមឲ្យអ្នកទាំងអស់គ្នាសូមឲ្យពួកឯងបងប្អូនទាំងអស់គ្នាជួយធ្វើជាតុលាការសម្រេចឪពុកម្ដាយគាត់បង្វល់ខ្ញុំហានិតអសូរតែពេលដែលកូនប្រុសរបស់ខ្ញុំឈឺចាប់ពេលដែលកូនប្រុសរបស់ខ្ញុំនៅគេងពេលយប់គាត់វាយធ្វើទរណកម្មគ្រប់សពបែបយ៉ាងទាំងផ្លូវកាយទាំងផ្លូវចិត្ត24ម៉ោងលើ24ម៉ោងទៅនៅជាមួយរូបគាត់វាយទាំងពីរអ្នកបងប្អូនទាំងកូនច្បងទាំងកូនប្អូនវាយទាំងពីរអ្នកបំបាក់ស្មារតីអស់ហើយពេលនេះគាត់នៅប៉ូលីសរយៈពេល4ថ្ងៃឯងពួកមីងបងប្អូនគាត់នេះតាំងពីថ្ងៃសែនចូលឆ្នាំចិនថ្ងៃចូលឆ្នាំចិនទី1ទី2ទី3ថ្ងៃនេះស្អែកគឺនៅត្រូវបញ្ជូនគាត់ទៅតុលាការតុលាការនឹងធ្វើការចោទប្រកាន់ពេលនេះមានអង្គការកុមារជាច្រើនបានតាក់ទងរូបខ្ញុំពីព្រោះមានព័ត៌មានខ្ញុំគឺបានលេចឮទៅបណ្ដាសាសព័ត៌មានមួយចំនួនគាត់បានផ្សព្វផ្សាយជាអង្គការគាត់បានតាក់ទងខ្ញុំថាសូមឲ្យធ្វើតាមផ្លូវច្បាប់ខ្ញុំមកឲ្យធ្វើតាមផ្លូវច្បាប់កាលណាយើងឲ្យធ្វើតាមផ្លូវច្បាប់គឺគាត់ទៅគុកប្រេសោហើយក្នុងថ្ងៃស្អែកខ្ញុំធ្លាប់ឆ្លងកាត់អារម្មណ៍ឈឺចាប់ខ្ញុំធ្លាប់ឆ្លងកាត់ហាយកាត់សង្គមនេះខ្ញុំធ្លាប់ជាប់គុកប្រេសោខ្ញុំហាយឆ្លងឆ្អែតចោះនៅហើយសង្គមមួយនេះទាំងការរស់ស៊ីទាំងផ្លូវច្បាប់ទាំងផ្លូវជំនួញខ្ញុំឆ្លងកាត់អស់ហើយជីវិតសង្គមខ្មែរមួយនេះគឺខ្ញុំស្គាល់ច្បាស់ជាងអ្នកណាទាំងអស់ហើយខ្ញុំក៏ឆ្អែតឆ្អន់ជាមួយនឹងសង្គមនេះទាំងសង្គមថាពួកមីងបងប្អូនអរគ្នានឹងផ្ដល់មតិយោបល់តាមការគួរថាតើគួរតែចាត់ចែងបន្តតាមផ្លូវច្បាប់ឬក៏លើកលែងទៅឲ្យរੂគាត់អ្វីដែលខ្ញុំអាណិតគឺម្ដាយរបស់គាត់ក្រុមគ្រួសាររបស់គាត់បានមកសំពះអង្វរខ្ញុំចឹងខ្ញុំក៏សង្ឃឹមថាគាត់នឹងបានមើលឃើញវីដេអូការ live នឹងការជួយចាប់របស់ខ្ញុំដែលគ្មានអ្នកណាម្នាក់បានដឹងហើយនេះខ្ញុំក៏ការនយោបាយមកនិយាយទាំងអស់អពុមីបងប្អូនអត់នៅបានដឹងដេចកូនខ្ញុំក្តិចប្រដាប់ផ្លូវភេទកូនខ្ញុំវាយធ្វើទរណកម្មតតធៈអត្រាបណៃបើការវាយហើយដូចជាសុំ5ទៅកសែតណាសារព័ត៌មានកសែតអង្រុតណាប្រជុំអង្រុតព័ត៌មានឬក៏អង្រុតស្អីអង្រងស្អីទេណាសុំលោកធ្វើការផ្សព្វផ្សាយព័ត៌មានឲ្យមានសុជីវៈតាលោករស់នៅហើយនឹងក្រមសារព័ត៌មានលោកនោះរស់នៅដោយការដាក់បណ្ដាសារបស់ប្រជាជនទូទាំងប្រទេសហើយចោះផ្សាយព័ត៌មានដោយការឈឺចាប់របស់អ្នកដតីហើយដែលផ្សាយព័ត៌មានមិនពិតការបណ្ដាសារទាំងនោះតើឪពុកម្ដាយក្រមគ្រួសារជីដូនជីតាញាតិការនិងពលសន្តានរបស់លោកតើមានមុខឯងដែលមានរូបលោកជាសមាជិកគ្រួសារដែលផ្សព្វផ្សាយព័ត៌មានមិនពិតហើយយកព័ត៌មានណាដែលជន់ឈ្លីកិត្តិយសអ្នកដតីដើម្បីបិផលប្រយោជន៍ខ្លួនឯងខ្ញុំរស់ថ្ងៃខ្ញុំរស់នៅខ្ញុំសប្បាយចិត្តណាស់ពូមីងបងប្អូនទាំងគ្នាខ្ញុំសារភាពទឹកប្រាប់ត្រង់ប្រាប់ពូមីងបងប្អូនខ្ញុំបិទភ្នែកចិត្តទោះថ្ងៃស្អែកខ្ញុំលែងបានរស់នៅលើផែនដីនេះក៏ខ្ញុំបិទភ្នែកចិត្តដោយសារខ្ញុំមានពូមីងបងប្អូនទាំងគ្នាជាច្រើននៅក្នុងប្រទេសកម្ពុជាគាំទ្ររូបខ្ញុំបានស្រឡាញ់រាប់អានរូបខ្ញុំបានបើកមើលរាល់ពេលដែលខ្ញុំបង្ហោះរូបតែងតែការស្រឡាញ់រាប់អានគោរពស្រឡាញ់រាប់អានរូបខ្ញុំបានជូនពររូបខ្ញុំបាននេះគឺជាកិត្តិយសខ្ញុំមុននឹងគេខ្ញុំបើក Facebook ឬក៏ខ្ញុំធ្វើអ្វីមួយគឺខ្ញុំគេទៅអារម្មណ៍ខ្ញុំស្ងប់ខ្ញុំមិនបានធ្វើអ្វីមួយដែលល្មើសនឹងច្បាប់ខ្ញុំមិនបានធ្វើអ្វីមួយច
ន់ឈ្លីនៃការឈឺចាប់របស់អ្នកដតីខ្ញុំមិនបានកេងផលប្រយោជន៍អ្នកដតីខ្ញុំមិនបានធ្វើស្រែនៅលើក្នុងរាជខ្ញុំមិនយកការឈឺចាប់របស់អ្នកដតីមិនរំលោភយកដីធ្លីរបស់អ្នកដតីមកធ្វើជាផលប្រយោជន៍ផ្ទាល់ខ្លួនដើម្បីសេចក្តីសុខផ្ទាល់ខ្លួនខ្ញុំតែងតែចែករំលែកសេចក្តីស្រឡាញ់បទពិសោធន៍ថវិកាផ្ទាល់ខ្លួននិងពេលវេលាទៅឲ្យសង្គមហើយអ្វីដែលខ្ញុំបានមកវិញគឺជាការស្រឡាញ់របស់ពុំមីងបងប្អូនអរគុណខ្ញុំបាត់ផ្នែកចិត្តខ្ញុំកេងលក់ស្រួលជាទីនោះយប់មិនដែរមកយប់ណាដែលខ្ញុំកេងលក់អស់ស្រួលខ្ញុំអត់មានអ្វីដែលត្រូវភ័យអ្វីដែលត្រូវបារម្ភជាទីនោះថ្ងៃខ្ញុំអត់មានដែរធ្វើអ្វីខុសច្បាប់រំលើសច្បាប់ឬជន់ឈ្លីអ្នកណាធ្វើបាបអ្នកណាម្នាក់ឯងក្នុងឆាកជីវិតរបស់ខ្ញុំយើងថាពូមីងបងប្អូនទាំងអស់គ្នាប្រចាំណាមួយខែ20ថ្ងៃដែលកូនប្រុសរបស់ខ្ញុំរស់នៅយ៉ាងឈឺចាប់ជាទីបំផុតទៅរនកម្មនៅលើកុមារអង្គការទាំងអស់អំពាវនាវខ្ញុំអង្វរខ្ញុំឲ្យចាត់បន្តនេះចាត់បន្តករណីនេះបន្តនីតិវិធីទៅតុលាការឲ្យចាត់តាមផ្លូវច្បាប់ខ្ញុំឯកភាពខ្ញុំមិនធ្វើទៅតាមផ្លូវច្បាប់ប៉ុន្តែងាកមកមើលមកខាងទៀតក្រុមគ្រួសាររបស់គាត់បើថាខ្ញុំទុកឲ្យអ្នកទាំងអស់គ្នាជាអ្នកធ្វើការវិនិច្ឆ័យសម្រាប់ខ្ញុំសូមអ្នកទាំងអស់គ្នាខមមិនម្នាក់មួយបានហើយពុកមីងបងប្អូនអរគុណណាខមមិនថាចាត់ការទៅលើផ្លូវច្បាប់ឬក៏លើកលែងឲ្យគាត់ហើយខ្ញុំបានណែនាំខ្ញុំអប់រំគាត់ខ្ញុំសង្ឃឹមថាគាត់នឹងក្លាយជាមនុស្សស្រីម្នាក់ដែលល្អខ្ញុំជួយជ្រោមជ្រែងគាត់ជួយជ្រោមជ្រែងគ្រួសារគាត់លើកទឹកចិត្តគាត់បន្តឲ្យគាត់ខំប្រឹងធ្វើការគាត់ធ្លាប់កាន់ការងាររបស់ខ្ញុំនៅក្លឹបប្រមូលលុយប្រមូលកាក់ខ្ញុំនៅក្លឹបកាន់លុយរបស់ខ្ញុំរាប់សិបម៉ឺនដុល្លារទៅដាក់ធនាគារមិនដែលបាត់សំបីតែមួយកាក់មួយសេនប៉ុន្តែដល់ពេលមកមើលកូនរបស់ខ្ញុំរហូតមានមិត្តភ័ក្តិខ្ញុំមួយចំនួនរហូតមានប្អូនធေါ်ខ្ញុំមួយចំនួនដែលស្គាល់គាត់ស្គាល់ខ្ញុំបានតែមកខ្ញុំសុំឲ្យខ្ញុំលើកលែងគ្រាន់តែវាយតិចតួចលើកលែងខ្ញុំថាកុំអាសួរខ្ញុំថាលើកលែងតេទៅសួរអ្នកបម្រើអ្នកនៅជាមួយខ្ញុំម្នាក់ទៀតសិនស្ដាប់ការបកស្រាយនៅមូលហេតុរបស់គេថាខ្ញុំគួរលើកយើងគួរតែបន្តសុំខ្ញុំឲ្យលើកលែងឲ្យគាត់តទៅទៀតឬក៏អត់គាត់ខកទៅសួរអ្នកអំរាគាត់ទេមិនសុំទោសខ្ញុំគាត់យំគាត់ថាមិននឹកស្មានថាមនុស្សស្រីម្នាក់នោះមានចិត្តសាហាវពឹសពុលដេរឆានជាងបិសាចដល់ថ្នាក់នេះហើយអ្វីដែលកាន់តែហួសចិត្តពេលដែលខ្ញុំពំរៀនគាត់ខ្ញុំព្យាយាមពំរៀនគាត់ខ្ញុំថាផណាបើអនឡាញវាយប្អូនប្រាប់បងតាមត្រង់បងលើកលែងឲ្យតែកុំឲ្យបងរកឃើញការពិតតែបងរកឃើញការពិតបងអត់លើកលែងអនឡាញទេព្រោះប្អូនជាប់គ្រប់កន្លែងគាត់ថាអត់ទេគាត់ទេអត់មានវាយខ្ញុំទេហើយគាត់ផ្ញើសារទៅសងសារគាត់ប្រហែលខ្ញុំអុកញ៉ាដួងឆាយឬមើលកូនគាត់គាត់ខំមកជួយមើលកូនហើយបើទោះគាត់ថាគាត់នឹងវាយកូនទៀតណាគាត់មិនទទួលស្គាល់ខ្លួនឯងថាគាត់វាយកូនខ្ញុំហើយតែចោះណាហើយបើបានទៅបានវាយហើយយើងនៅស្ងៀមតែចោះគាត់ទៅទូពិតប្រាប់សងសារគាត់តាមសំឡេងឆាតដែលខ្ញុំឆែកឃើញគាត់ថាខ្ញុំរមើលកូនគាត់គាត់ជួយធ្វើការមើលថែកូនខ្ញុំហើយខ្ញុំចោទគាត់ថាគាត់វាយកូនប្រុសរបស់ខ្ញុំខ្ញុំអុជធូបថ្ងៃចូលឆ្នាំចិនថ្ងៃសែនភរិយាខ្ញុំអុជធូបម្ដាយក្មេងខ្ញុំអុជធូបឲ្យឃើញការពិតសូមឲ្យឃើញការពិតមែនអ្នកនៅបម្រើប្រាប់ទាំងចេះចេះចេះវាធ្វើបាបកូនប្រុសចេះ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 ខ្ញុំថាផណាបងប្រាប់ផណាមិនផណាពុកនេះហើយខ្ញុំឃើញស្ដាប់ឃើញឆាតរបស់គាត់ប្រាប់សងសាគាត់ខ្ញុំហួសចិត្តកាំងបេះដូងហ្មងគាត់វាយធ្វើបាបកូនប្រុសរបស់ខ្ញុំហើយគាត់មិនទទួលស្គាល់កំហុសគាត់ទៅ
បកកាយឲ្យគាត់ទៅបកអាក្រាតខ្ញុំថាខ្ញុំចោតគាត់កូនគេអនហើយដូបឡើងមើលដូបឡើងយកកូនពីអ្នកឡើងសួរជីវិតហើយខ្ញុំមិននឹកស្មានថាគាត់វាធ្វើបាបខ្លួនបងសូមឲ្យគាត់ឆ្លើយសារភាពមុខខ្ញុំថាគាត់ពិតជាបានវាធ្វើបាបខ្លួនបងខ្ញុំមិនជឿខ្លួនឯងទៅទៀតខ្ញុំមកពីខ្ញុំបខំគាត់មែនមកពីខ្ញុំស្លុតគាត់មែនខ្ញុំព្យាយាមកុហកខ្លួនឯងម្ដងហើយម្ដងទៀតប្រពន្ធខ្ញុំសួរឲ្យសួរទៀតណាំងមកពីយើងស្លុតគាត់ថាគាត់ខ្លាំងខ្លាំងពេកគាត់ទទួលស្គាល់មែនរហូតគាត់ទៅប៉ប៉លីរហូតខ្ញុំហៅអ្នកបម្រើទាំងអស់មកជុំគ្នានៅប៉ប៉លីបានអ្នកបម្រើទាំងអស់សារភាពទាំងអស់ស័ក្តិសិទ្ធិធ្វើស័ក្តិសិទ្ធិប៉ប៉លីវាយចេះពេលណាម៉ោងណាគេវាធ្វើអីគេខ្លះកាច់ដៃរបៀបមិនក្តិចរបៀបមិនទាត់ដួលធ្លាក់ធាក់ដួលនៅលើឥតមិនឲ្យលើករបៀបមិនជេរប្រមាថរបៀបមិននៅលើកុមារអាយុ8ឆ្នាំម្នាក់ណាអាយុ9ឆ្នាំម្នាក់ហើយកូនប្រុសរបស់ខ្ញុំអាយុ8ឆ្នាំពុកមីងបងប្អូនទាំងអស់គ្នាបានដឹងគេបានដឹងទូទាំងប្រទេសថាកូនប្រុសរបស់ខ្ញុំមានបញ្ហាជំងឺដុំសាច់នៅក្នុងខួរក្បាលវះយកចេញរហូតគាត់មានបញ្ហាខួរក្បាលប៉ុន្តែគាត់មិនមែនជាមនុស្សឆ្កួតទេគាត់ថាគាត់អត់ទាន់មានសតិអារម្មណ៍ប្រក្តីបាទខ្ញុំបានសួរគាត់ហើយថាថៃបានបាយគាត់ថាមកពីកូនប្រុសខ្ញុំអត់ស្ដាប់បង្គាប់គាត់ខ្ញុំថាមិនអាចឲ្យក្មេងប្រុសម្នាក់ដែលមានបញ្ហាគូក្បាលមកស្ដាប់បង្គាប់យើងបានទេហើយមិនអាចឲ្យក្មេងប្រុសអាយុ4ឆ្នាំមកស្ដាប់បញ្ជាយើងបានទេហេតុអ្វីបានហៅថាកុមារហេតុអ្វីបានហៅថាកូនក្មេងគឺគ្នាជាកដាសមួយផ្ទាំងគឺគ្នា innocence គឺគ្នាបរិសុទ្ធអត់ដឹងអ្វីទាំងអស់បងប្អូនទាំងអស់នេះអាច comment ខ្ញុំកំពុងតែអានរាល់ comment របស់អ្នកទាំងអស់គ្នាខ្ញុំជួយចាប់ណាស់មួយបងខ្ញុំឡាញញ៉ាំហោះទៅប្រទេសសិង្ហបុរីប្រពន្ធខ្ញុំអត់មានបាន make up ខ្ញុំឡាញញ៉ាំហោះទៅប្រទេសថាអាវខ្លីខោយឺតបិជើងផ្ទាត់ឡាញញ៉ាំហោះមិនចង់តន់ពួកវិញបងប្អូនទៅសិង្ហបុរីយកកូនបងខ្ញុំទៅប៉ែតភ្លាមដែលខ្លាចកូនខ្ញុំឈឺអ្វីធ្ងន់ធ្ងរទៀតប្រពន្ធខ្ញុំយំតាំងពីភ្នំពេញរហូតដល់សិង្ហបុរីយំតាំងពីសិង្ហបុរីដល់ប៉ែតយំតាំងពីប៉ែតយប់រហូតទល់ភ្លឺទៅជួបប៉ែតទាំងអស់ហើយមិនបាត់យប់អាណិតកូនថាកូនប្រុសមានតែពីឈឺមួយហើយឥឡូវឈឺមួយទៀតទៀមទាវះពងគ្នាទៀតតាំងថ្ងៃក្រោយគ្នាបន្តពួចរបៀបមិនក៏ពិតមិនមែនកូនខ្ញុំឈឺគឺគាត់ក្តិចធ្វើបាបកូនប្រុសរបស់ខ្ញុំក្តិចក្មេងគាត់មិនមែនក្តិចលើកទី1ទេសង្ឃឹមអ្នកទាំងអស់គ្នាបន្តខមមិនខ្លីខ្លីពួកមីងបងប្អូនអ្នកគ្នាបន្តផ្លូវច្បាប់ផ្លូវច្បាប់ឬក៏លើកឡើងទៅឲ្យគាត់ពីព្រោះដូចខ្ញុំបាននិយាយពីដំបូងអញ្ចឹងពូមីងទាំងអស់គ្នាបងប្អូនទាំងអស់គ្នាគឺជាអាណាព្យាបាលកូនប្រុសរបស់ខ្ញុំបន្ទាប់ពីរូបខ្ញុំបានក្នុងក្រុមគ្រួសារពូមីងបងប្អូនទាំងអស់គ្នាតែងតែគាំទ្របន្តលើកទឹកចិត្តក្រុមគ្រួសាររបស់ខ្ញុំជាពិសេសជូនពរកូនប្រុសរបស់ខ្ញុំរហូតគ្នាបានធូរស្រាលមកទូសពថ្ងៃនេះមិនគួរណាមកជប់ស្រីដេរចានស្រីចងរៃគំនិតខ្មៅងឹតបែបនេះធ្វើបាបគ្នាគ្នាក្នុងពេលដែលមានជំងឺកំពុងតែ recover កំពុងតែធូរស្បើយឡើងធ្វើការការលើកទឹកចិត្តការផ្ដល់កម្លាំងចិត្តពូមីងបងប្អូនទាំងអស់តែងតែ comment share like លើកទឹកចិត្តឲ្យគាត់ឲ្យខាប់ជាទៅដល់ទីណាទៅដល់កន្លែងហាងបាយណាទៅញ៉ាំកន្លែងណា
គឺមានតែការជូនពរមានតែការអាណិតអាសូរមានតែការលើកទឹកចិត្តមានតែការជូនពរដោយឡែកគាត់វាធ្វើបាបកូនប្រុសរបស់ខ្ញុំនៅពីមុខស្រឡាញ់ណាអោបថើបកូនខ្ញុំអូយកចិត្តទុកដាក់ស្រឡាញ់ណាតែឃើញគាត់ស្រឡាញ់កូនខ្ញុំដូចខ្ញុំស្រឡាញ់កូនខ្ញុំប៉ុន្តែការពិតមិនមែនចឹងទេពុកមីងបងប្អូនការពិតមិនមែនស្រឡាញ់អញ្ចឹងសំបីឪពុកម្ដាយរបស់ខ្ញុំមិនជឿខ្ញុំមិនប្រាជ្ញាថាគាត់ធ្វើអញ្ចឹងរហូតតែខ្ញុំឲ្យអ្នកបម្រើផ្សេងផ្សេងទៅធ្វើសាក់ស្័យទៅប្រាប់គាត់ធ្វើតម្រាប់ឲ្យគាត់មើលបើគាត់ជឿថាមិននឹកស្មានណារីម៉ែហ្នឹងពឹសពុលខុសខើដល់ច្រើននេះខ្ញុំសង្ឃឹមថាបងប្អូនរបស់គាត់ពូមីងរបស់គាត់ឪពុកម្ដាយរបស់គាត់ជីដូនជីតារបស់គាត់នឹងបានធ្វើមើលឃើញការ live Facebook របស់ខ្ញុំបាទគាត់នៅអ្នកលឿងបាទគាត់នៅស្រុកអ្នកលឿងគាត់ក៏កូនជាអ្នកកូនអ្នកធូរធារក៏បានដែរខ្ញុំមិនដំបណ្ដាគាត់ច្រើនអញ្ចឹងសង្ឃឹមថាអ្នកទាំងអស់គ្នាដែលស្គាល់គាត់ជួយ share វីដេអូនេះឲ្យក្រុមគ្រួសារគាត់បានឃើញប្រជាណាម្ដងទៀតមុននឹងគាត់ឲ្យមើលការ comment របស់ពូមីងបងប្អូនទាំងអស់គ្នាមុននឹងគាត់មកអង្វរខ្ញុំសូមគាត់យល់ទាំងទឹកចិត្តរបស់ខ្ញុំជឿពុកក្រុមគ្រួសាររបស់ខ្ញុំគឺពាក់កណ្ដាលពាក់កណ្ដាលពេលនេះគឺ50 50លើកលែងឲ្យគាត់ក៏បានដល់បន្តតាមផ្លូវច្បាប់ក៏បានប៉ុន្តែអ្វីដែលខ្ញុំចង់ផ្ដល់ឲ្យគឺពូមីងបងប្អូនទាំងអស់គ្នាជាអ្នកអាណាព្យាបាលជាអ្នកជូនពរកូនប្រុសរបស់ខ្ញុំជាអ្នកលើកទឹកចិត្តកូនប្រុសរបស់ខ្ញុំឲ្យអ្នកអរនេះសម្រាប់ជោគជ័យវាសនារបស់នារីម្នាក់ឈ្មោះសុំសុផាន់ណាដែលត្រូវជាមេការលក់សម្ដែងអំពាក់កូនប្រុសរបស់ខ្ញុំអង្គុយមកប៉ាប៉ាសុំគុយលើអង្គុយមួយប៉ាមកអង្គុយមួយប៉ាមកអង្គុយមកប៉ាប៉ាសុំគុយលើគុយលើប៉ាណាគុយលើប៉ាណាគុយលើប៉ាណាអូខេតែទូសាប់លេងលេងគុំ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 លេងមើលប៉ាសួរទីមើលកូនញ៉ាំម៉ាយនៅកូនហើយញ៉ាំម៉ាយនៅញ៉ាំម៉ាយហើយនៅហើយហើយផាណាវាយអូនហើយណាខ្លាហួយប៉ាគុយអ្វីឡើយណាទៀតហាហាហាក្តីដៃខ្ញុំទៀតអើក្តីដៃក្តីឡើយណាទៀតដឹកដឹកដឹកប៉ះគូទៀតអើជួយក្តីឡើយណាទៀតមានក្តីពងកូនហ៎កំផើដៃមានក្តីពងកូនអត់ហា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 សេសឈឺទុយម៉ាយអាយកូនសើចឈឺអូឈឺខ្លាំងហីកូនខ្លាំងឯជ័យអូនថាម៉េចប៉ាណាជ័យអូនថាម៉េចខ្លះគុនគុនគុនមើលចាស់មើលទៀតមើលលកើជ័យណៃចឹងទៀតហើយយកមានមានធាក់អូនអត់ធាក់អូនទៀតទៅហ៎មានធាក់កូនឌូលឹកអត់ទេធាក់នេះធាក់ធាក់ឈរកូនឈរតឈរញ៉ៃស្រួលតកូនញ៉ាំនេះមកយកតញ៉ាំនេះឈរញ៉ៃស្រួលនេះកូនណាប៉ាប៉ាចុងលេទូសាប់សិនណាចុងទឹកបាញ់ញ៉ៃមើលប៉ាមផ្លែតតែលេនេះកូនណាអូខេអត់ចូលមកទៀតប៉ណ្ណាមិនតែកូនឌូលឺអត់ទេហាយហាយតែតែពងកដោទៀតអចាក់ពងកដោកូនទៀតអូសាហាវបែបហ្នឹងតែកូនកដោពងកដោកូនច្រើនដងអត់ធាក់ធាក់ឲ្យក្តិចច្រើនដងអត់ពងហ្នឹងហាវិញហូវៃវៃបើកឈឺទៀតអហឹមឲ្យកូនលើលើកលែងឯផាណាអត់អត់ទេ
អត់លើកលែងឲ្យផ្នែកហេតុអីគុំវាយអូនខ្លាំងពេកណែហូវាយអាហើយហើយវាហូវាយប៉ះគាត់ឈឺពេកហើយយករបស់ម៉ាក់តិចឲ្យអូនម៉ែវាញ៉ាំអត់ឲ្យអូនហ្នឹងញ៉ាំអូនទៀតត្រូវអត់ត្រូវហើយហើយអូនស្រែកលើកលែងផ្នែកបានអត់ប៉ាប៉ាចំលេទូសាប់សិនហើយនិយាយប៉ាសិនលើកលែងផ្នែកអត់អត់បាត់ទេចឹងតែទៅមើលចាក់ដាក់កោកពីណាគេបរៀនកូននិយាយពាក្យហ្នឹងម៉ាមីម៉ាមីនិយាយណាកូនម៉ាមីលើកលែងផ្នែកអីអត់អត់អត់លើកលែងទេហើយទៅបនផ្នែកវាយមែប្រាប់ប៉ាហ៎ផ្នែកវាយមែប្រាប់ប៉ាប៉ាប៉ាបេបេហូវិវាយវាយតែតែគាត់កំប៉ុងកំប៉ុងដល់មកវិញតែវិញហ្នឹងមកដល់មកវិញហ្នឹងទឹកគាត់ញ៉ាំទឹកលេងលេងលេងទូទូសាប់ទៅប៉ាលេងទូសាប់សិនហើយហើយនិយាយពុំមិញផងណានិយាយនិយាយទីទៅណាលើកលែងផាណាបានអត់ផាណាវាយគុំខាងពេកអាអត់អត់បានទេចាក់ចាប់ដាក់កោកាយហើយកូនហើមអត់ឲ្យឲ្យពុកដៃកូនហើមណែណាមកខែមកខែនេះណាហើមទឹកទឹកខ្ញុំទឹកមកមានរួយណាតែកុំលេងកុំលេងខ្ញុំទឹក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 សិនញ៉ាំលេងទៀតដបធំហីតិចអាដេអាដេហឺមិសសុំលេងទូសាប់ម៉ាមិនទេឥឡូវយើងផាណាធ្វើអីកូនទៀតវាប៉ាមានវាយដប៊ីផាណាមានវាយដប៊ីម៉ាប៉ាផាណាមានវាយដប៊ីអត់មានវាយប្អូនណាអឺអត់វាយទេហូវាយហូវាយតាញុំទេវាយតែកូនហើយមិនកូនពេលវាយកូនកូនប្រាប់ប៉ាហៃសិតឈឺចុញម៉ាយហើយកូនសិតឈឺមែនថាគេវាយក្បាលអូនអត់ចុះខ្ញុំវាយក្បាលកូនណាបាក់សក់អូនអត់ខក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 បាក់កូនខកក្បាលកូនខកខកតែកុំមកបងអូនអីហៃហៃហៃហូវាយហូវាយបែគាត់ថាអសើចេះខ្មែរណែអសើចេះខ្មែរវាភ័យពេកតាំងពីមួយខែហ្នឹងមកបែអសើចេះខ្មែរគឺតាំងពីមួយខែ20ថ្ងៃហ្នឹងមកគឺដោយគាត់ឆ្លងកាត់ការធ្វើទរណកម្មគូគាត់ផ្លែកស្មារតីផ្លែកអារម្មណ៍នេះឃើញមនុស្សចង់ទៅវាយតែយើងទៀតមកគាត់ធ្វើប៉ុណ្ណាធ្វើអីកូនទៀតប្រាប់ប៉ាអស់មើលហៃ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 ហូវាយហូវាយវាយប៉ាគាត់ឈឺទៀតតាអ្នកពុំមិញបងប្អូនអត់កូនមិនសួរមើលមិនសួរចាំលៀបសួរពុយពុយអរគុណចាន់ញុំមិនសួរពុំមិញសិនចាំលៀបសួរពុំមិញអរគុណពុំមិញបងប្អូនទាំងអស់គ្នាពុំមិញបងប្អូនទាំងអស់គ្នាអូខេណាមើលដៃហាមនេះនេះមើលឃើញណានេះកំបើកមានរួយនេះពុំគីណាហាមរៀនពីអ្នកកាត់មរៀនពីអ្នកកូនកំបើករួយឈឺឈឺតែហាមនេះដបងហាមដៃខ្ញុំតិចចឹងឡើងប៉ិនណេះហ្មងឥឡូវមួយខែបានប៉ុណ្ណឹងហើយកម្រើកទៅឈឺអីគាត់ផាសុំតោះឈឺឥឡូវសួរសិនខ្ញុំឈឺអត់ឈឺមកខ្ញុំនៅតែផាសុំតោះណាគាត់ណាតែម៉ាក់ហើយរវល់ធ្វើការរស់ស៊ីប៉ាប៉ាបានមើលកូនអូណាឥឡូវជប់ហើយឲ្យម៉ាក់មើលណាម៉ាក់មើលកូនគាត់ណាប៉ាវិញសុំកេកេលើកលើកពឹងម៉ាវិញសុជាអូខេតោះតោះអត់មកកូនតើទៅកេសិនណាតើកូនបាយសិនកូនណៃមិនបាយទៅរៀបលៀមរៀបលៀមចាំពលឆ្នាំថ្មីជូនពលឆ្នាំថ្មីសិនជូនពលពុំមីបងប្អូនឆ្នាំថ្មីដែរជូនជូនជូនពលកុំទៅដែរពុំមីយាយសួរមកមើលបងចាំដកទៅហើយវិញមិនសិនណាបាយដកហើយវិញដកហើយវិញហើយនឹងឥឡូវដកហើយវិញគ
ំចាប់កំចាប់ដល់ហើយវិញវិញគាត់និយាយតែជូនពរជូនពរឆ្នាំថ្មីហេងហេងហ្នឹងគាត់ជូនជូនពរឆ្នាំថ្មីហេងហេងអូខេបងអូនមើលដៃឃើញកងសីវៈឆាយយីមើលទីបងអូនមើលកងសីវៈឆាយញីហៅម៉ាកងសីវៈឆាយកងសីវៈឆាយអីយ៉ាមើលកូនលេខម៉ាន1ម្ដងទៀតណាលេខម៉ាន2លេខម៉ាន3អូឥឡូវមិនឃើញទេមុខនេះលេខម៉ាននេះលេខម៉ានបាញ់ដាក់សួរ5អ្ហាបាញ់ដាក់ចឹងមក5ណាលេខម៉ានលេខម៉ាននេះម៉ៃក៏មើលអូនដាក់វិញលេខម៉ានគាត់នេះនេះមើលម៉ាមីម៉ាមីម៉ាមីសិនចូលនោះដៃមើលលេខម៉ានប្រាប់ពុកមីមើលដៃមើលលេខម៉ានឆូកូឡេតអូខេលេខ2ណូមកចឹងនេះតោះតោះទៅមកម៉ានចុកកេងមិនកេងហើយកេងតាប៉ះនិយាយពុកមីតិចណាបាទពុកមីងបងប្អូនរបស់គ្នាឃើញទស្សនភាពជាក់ស្ដែងចឹងសូមពុកមីងបងប្អូនរបស់គ្នាដែលជាអាណាព្យាបាលរបស់កូនប្រុសរបស់ខ្ញុំបន្ទាប់ពីក្រុមគ្រួសាររបស់ខ្ញុំបាទសូមមេត្តាធ្វើការផ្ដល់មតិយោបល់តើគួរតែចាត់ការទៅតាមផ្លូវច្បាប់ឬក៏លើកលែងទោសគាត់នៅក្នុងថ្ងៃស្អែកនេះចឹងរាល់ comment របស់ពុកមីងបងប្អូននេះគឺមានសំខាន់ណាស់សម្រាប់ពួកខ្ញុំបាទនិងក្រុមគ្រួសារក៏ដូចជាមហាជនទាំងអស់នឹងសង្គមធ្វើការសម្រេចចិត្តនិងវិភាគវិនិច្ឆ័យអំពីករណីនេះដោយសារខ្ញុំមួយរយៈចុងក្រោយនេះរវល់មមាញឹកភរិយាខ្ញុំក៏រវល់មមាញឹកជាមួយនឹងក្លឹបថ្មីរបស់ខ្ញុំបាទបាទគឺសនក្លឹបរបស់ខ្ញុំបាទគឺក្លឹបដែលយើងទើបតផើកថ្មីគឺខំប្រឹងធ្វើយ៉ាងណាឲ្យក្លឹបនោះដំណើរការបានល្អហើយក៏អរគុណពុកមីងបងប្អូនទាំងអស់គ្នាដែលតែងតែមកគាំទ្រមក support ក្លឹបខ្ញុំបាទនឹងរាល់ business នឹងមុខជំនួយរបស់ពួកខ្ញុំបាទតែពេលនេះគឺថាខ្ញុំនឹងឲ្យពាក្យអាយរបស់ខ្ញុំដកឃ្លៀដើម្បីមើលថែគុំរបស់ខ្ញុំដោយផ្ទាល់ហើយពេលនេះម្ដាយក្មេករបស់ពួកខ្ញុំបាទក៏បានមកពីសហរដ្ឋអាមេរិកវិញក៏បានជួយមើលគុំរបស់ខ្ញុំពីព្រោះមុខជំនួយដើម្បីអនាគតបាទដើម្បីគ្រួសាររស់មុខជំនួយទាំងអស់ការខ្ញុំបើក្លឹបគឺមិនមែនដើម្បីប្រយោជន៍និងដើម្បីលុយចំណេញនោះទេពុកមីងបងប្អូនអរគុណមួយមុខនោះទេខ្ញុំបើគឺដើម្បីកិត្តិយសដើម្បីបង្ហាញពីសមត្ថភាពរបស់លោកខ្ញុំបាទរស់មុខជំនួយរបស់ខ្ញុំបើមិនមែនដើម្បីចំណេញលុយរបស់លោកខ្ញុំបាទមិនអួតទេគឺខ្ញុំមានលទ្ធភាពគ្រប់គ្រងគ្រួសារអាចលក់ដីម្ដុំជាមួយក្រុមគ្រួសារខ្ញុំតាមមកអាចរស់នៅស៊ីចាយត្បិតត្បៀតបានមួយជីវិតត្រមលួដីម្ដុំក៏ប៉ុន្តែកាលណាយើងមិនមានមុខចំនួនគឺជីវិតយើងអត់មានន័យគឺយើងទំនេរពេកពេកខ្លះយើងទំនេរពេកគឺក៏អត់មានន័យក្នុងជីវិតអញ្ចឹងយើងមានការងារយើងមានការអនុវត្តអ្វីមួយផែនការរកស៊ីដើម្បីចំនួនផ្ទាល់ខ្លួនពេលខ្លះអ្នកខ្លះគាត់មានពេលគាត់នៅផ្ទះគាត់អត់សុខដែរគាត់មើលទៅទូគាត់លេងនៅអ៊ីនធឺណិតគាត់អត់សុខគាត់អត់ដឹងធ្វើអីសម្រាប់មួយខ្ញុំបាទគឺការកម្ពស់អារម្មណ៍របស់ខ្ញុំបាទការកម្ពស់ពេលវេលារបស់ខ្ញុំបាទគឺការធ្វើចំនួនហើយខ្ញុំអញ្ជើញអ្នកវិនិយោគទុនក្រៅប្រទេសមកវិនិយោគរបស់ជាមួយខ្ញុំបាទដើម្បីបើក Sound Club ជួយខ្ញុំដាក់ឆន្ទៈខ្ញុំ dedication ខ្ញុំលះបង់ធ្វើយ៉ាងណាឲ្យរមមុខចំនួនរបស់ខ្ញុំដែលបណ្ដាវិនិយោគទុនបរទេសគេដាក់វិនិយោគមកលើរូបខ្ញុំបាទធ្វើយ៉ាងណាឲ្យដំណើរការបានល្អអញ្ចឹងខ្ញុំក៏អរគុណពុកមីងបងប្អូនទាំងអស់គ្នាកន្លងមកដែលបានគាំទ្ររូបខ្ញុំបាទផ្ដល់កិត្តិយសរូបខ្ញុំបាទនិង support រមមុខចំនួននឹង business របស់ខ្ញុំរហូតមកទល់សព្វថ្ងៃ
គឺខ្ញុំមកប្រាជ្ញាខ្ញុំមករយៈចុងក្រោយនេះដែលក្លឹបរបស់ខ្ញុំទៅប្របើករយៈពេល4ខែនេះគេថាខ្ញុំបានធ្វើ effort បាទលះបង់ពេលវេលានិងកម្លាំងកាយចិត្តខ្លាំងពេកជាមួយប្រាជ្ញាទៅលើក្លឹបដោយដកឃ្លាពីក្រុមគ្រួសារនិងកូនខ្ញុំខ្លាំងពេករហូតបណ្ដាឲ្យមានរឿងហេតុនេះកើតឡើងវាក៏ជាកំហុសរបស់ខ្ញុំដែលខ្ញុំត្រូវសុំទោសកូនប្រុសរបស់ខ្ញុំទាំងពីរចឹងខ្ញុំសង្ឃឹមថាពុកមីងបងប្អូនទាំងអស់គ្នានឹងធ្វើការវិនិច្ឆ័យបាទពេលនេះគឺម៉ោងបាទ 11:30 នាទីហើយចឹងសង្ឃឹមថាពុកមីងបងប្អូនទាំងអស់គ្នានឹងធ្វើការខមមិនរកខមមិនរបស់អ្នកទាំងអស់គ្នាពិតជាមានន័យនឹងស្រាសំខាន់ណាស់សម្រាប់ពួកខ្ញុំបាទនិងក្រុមប្រឹក្សាទាំងមូលនិងមហាជនដើម្បីធ្វើការវិនិច្ឆ័យសម្រាប់ថ្ងៃស្អែកគឺយើងត្រូវតែសម្រេចថាតើយើងគួរតែបន្តនីតិវិធីទៅតាមផ្លូវច្បាប់ឬក៏យើងលើកលែងទោសឲ្យគាត់សង្ឃឹមថាពួកមីងបងប្អូនអរគុណជួយហើយសង្ឃឹមថាអ្នកទាំងអស់គ្នានឹងគ្រប់គ្រងរាល់មុខជំនួយរបស់ខ្ញុំបាទដើម្បីជាអនាគតជាស្នូលជាសសរទ្រូងសម្រាប់កូនទៅថ្ងៃក្រោយត្បិតតែខ្ញុំបាទលោកខ្ញុំបាទកើតនៅក្នុងគ្រួសារធូធាប៉ុន្តែខ្ញុំមិនដែរយកលុយពីឪពុកម្ដាយរបស់ខ្ញុំទៅធ្វើការចាយវាហឺថាខ្លួនឯងទេតាំងពីខ្ញុំដឹងធំដឹងក្តីអាយុ14 15ឆ្នាំគឺខ្ញុំចាប់ប្រាំមុខចំនួនខ្លួនឯងបាទអាយុ14 15ឆ្នាំគឺខ្ញុំចាប់ប្រាំមុខចំនួនខ្លួនឯងរហូតមកទល់សពថ្ងៃនេះបាទគឺខ្ញុំតែងតែបង្កើតមុខចំនួនខ្លួនឯងកសាងខ្លួនឯងរកចំណូលខ្លួនឯងមកគុតគង់គ្រួសារខ្ញុំប្រពន្ធខ្ញុំកូនខ្ញុំបាទរកចំណូលខ្លួនឯងចាយខ្លួនឯងហឺហាលុយខ្លួនឯងឡានទំនើបលុយខ្លួនឯងពុកមីងបងប្អូនទាំងអស់គ្នាមិនដែរយកលុយក្រុមគ្រួសាររបស់ខ្ញុំមកហឺហាមកចាយវាប្រេះផ្ដាសដោយអ្នកជំនួយចំនួនឃើញថាយើងយកលុយអ្នកផ្ទះមកចាយខ្ញុំមិនមែនបុគ្គលបែបនេះបើខ្ញុំបុគ្គលបែបនេះខ្ញុំអត់មានចាំបាច់ត្រូវទៅបើកក្លឹបត្រូវទៅមើលក្លឹបទៅបើក Pandora ត្រូវទៅបើកមុខចំនួនផ្សេងផ្សេងបាទទៅហត់នឿយដើម្បីអីដាក់វីសាពួកមីងបងប្អូនគាត់ដើរបណ្ដាប្រទេសអឺរ៉ុបទៅអាមេរិកទៅប្រទេសជឿនលឿនទៅអូស្ត្រាលីទៅអង់គ្លេសដើរលេងគ្រប់ប្រទេសដូចកូនអ្នកមានមួយចំនួនគឺគាត់ថ្ងៃថ្ងៃគាត់អត់មានទៅខ្វាយខ្វល់ទៅកំបងធ្វើការគឺគាត់ដឹងតែដើរលេងសប្បាយជុំវិញពិភពលោកគាត់អត់មានខ្វាយខ្វល់ដោយសារលុយគេចាយអត់អស់បាទតែរបស់ខ្ញុំបាទលុយមានដែរតែឆន្ទៈពួកមីងបងប្អូនជាឆន្ទៈអ្វីដែលខ្ញុំកើតមកគឺជាមួយនឹងមុខចំនួនវិជាឆន្ទៈរបស់ខ្ញុំបាទទៅតែពង្រីកមុខចំនួនដើម្បីបង្ហាញសមត្ថភាពរបស់យើងឲ្យសង្គមបាទឲ្យអ្នកដតីបានឃើញថាយើងមនុស្សមានសមត្ថភាពមិនមែនរស់នៅចាយលុយឪពុកម្ដាយបាទហើយក៏មិនមែនតោងជើងខោអើឡើងធ្វើអ្នកមានឡើងធ្វើអង្គាឡើងធ្វើឯកឧត្តមឡើងធ្វើធំអត់ទេពុកមីងបងប្អូនឪពុករបស់ខ្ញុំក៏មានឯករាជ្យមុខចំនួនឯករាជ្យរបស់គាត់បាច់គ្នារវាងរូបខ្ញុំគឺឯករាជ្យរបស់ខ្ញុំបាទនៅមុខចំនួនរបស់ខ្ញុំគឺយើងឯករាជ្យគ្នាគឺឪពុកខ្ញុំអាចគ្មានសិទ្ធិនៅក្នុងស្ថាប័នក្រុមហ៊ុនរបស់ខ្ញុំខ្ញុំក៏អត់មានសិទ្ធិនៅក្នុងស្ថាប័នក្រុមហ៊ុនរបស់រូបឪពុកខ្ញុំដែរគឺយើងឯករាជ្យគ្នារៀងៗខ្លួនមុខជំនួយផ្សេងផ្សេងគ្នានេះហើយគឺជាបង្ហាញពីសមត្ថភាពរបស់យើងអ្វីថាការប្រឹងប្រែងមុខជំនួយពេកខ្វះពេលវេលាជាមួយនឹងក្រុមគ្រួសារអត់បានមើលថែកូនប្រុសដិតដល់បណ្ដោយរហូតដល់គេធ្វើបាបកូនប្រុសរបស់ខ្ញុំគ្មានអ្នកណាម្នាក់ចង់ទៅក្លឹបចង់ទៅមើលក្លឹបសង្កែរៀងរាល់សប្តាហ៍នៅដល់ម៉ោង1ម៉ោង2ភ្លឺបានមកដល់ផ្ទះគេងមិនគ្រប់គ្រាន់ងើបព្រឹកឡើងម៉ោង8ម៉ោង9ម៉ោង10គ្មានអាណាម្នាក់ចង់ហើយក៏មិនមែនរំពឹងលើលុយក្លឹបដើម្បីមករស់ក៏មិនបីរំពឹងលុយក្លឹបមក
ចាយវាយមករស់មកដុល្លារដែរគឺបើកដើម្បីការសុបាយការកំសាន្តអារម្មណ៍ចំណងចំណូលចិត្តនិងជាឆន្ទៈនឹងបង្ហាញឲ្យមនុស្សមួយចំនួនបានដឹងថាយើងមានសមត្ថភាពអាចធ្វើបានគ្រប់មុខចំនួនទាំងអស់នៅក្នុងពិភពលោកមិនមែនតែបើកក្លឹបមិនមែនតែការនាំចូលមិនមែនតែការលក់ស្រាគឺគ្រប់មុខជំនួយទាំងអស់គឺយើងអាចធ្វើបានបង្ហាញឲ្យគេដឹងថាយើងមានសមត្ថភាពតែពេលនេះអកុសលកូនប្រុសរបស់ខ្ញុំគឺមានវិបត្តិឈឺហើយពេលនេះគឺមានគេធ្វើទរណកម្មកូនប្រុសរបស់ខ្ញុំទៀតអញ្ចឹងខ្ញុំនឹងដកឃ្លាពេលវេលាខ្ញុំនឹងក្រុមគ្រួសារពាក់យាយខ្ញុំមកមើលកូនប្រុសរបស់ខ្ញុំអញ្ចឹងខ្ញុំសង្ឃឹមថាពូមីងបងប្អូនអរគ្នានឹងបន្តគ្រប់គ្រងខ្ញុំបាទក្នុងគ្រួសារជាពិសេសជូនពរកូនប្រុសរបស់ខ្ញុំនឹងបន្តគ្រប់គ្រងរំមុខចំនួនទាំងអស់របស់រូបខ្ញុំបាទបាទអរគុណពូមីងបងប្អូនទាំងអស់គ្នាសូមជម្រាបលាហើយសូមអ្នកទាំងអស់គ្នាខមមិននៅខាងក្រោមនេះខ្ញុំនឹងមើលរកមមិនរបស់អ្នកទាំងអស់គ្នានៅក្នុងយុគរាត្រីនេះខ្ញុំនឹងធ្វើការពិភាក្សានេះជាមួយនឹងក្រុមគ្រួសារនៅក្នុងថ្ងៃស្អែកនឹងធ្វើការសម្រេចចិត្តទៅលើជោគជ័យវាសនារបស់នារីកញ្ញាសុំសុផណ្ណាដែលជាអ្នករួមរស់បំរើធ្វើការជាមួយរូបខ្ញុំបាទនឹងភរិយាដែលបានវិទរនកម្មធ្វើបាបកូនប្រុសរបស់ខ្ញុំចឹងសង្កមជោគជ័យវាសនារបស់គាត់គឺនៅលើដៃពូមីងបងប្អូនអ្នកគ្នានៅលើការខមមិនរបស់ពូមីងបងប្អូនអ្នកគ្នាខ្ញុំបកគោលឲ្យពូមីងបងប្អូនគ្នាពីព្រោះពេលនេះគឺខ្ញុំអត់មានមតិយោបល់ថាមិនដឹងថាគួរធ្វើយ៉ាងណាអូខេអរគុណពូមីងបងប្អូនបងអស់នេះបាទខ្ញុំសូមជម្រាបលាពូមីងបងប្អូនអ្នកគ្នាជូនពរអ្នកទាំងអស់គ្នាក្នុងឱកាសចូលឆ្នាំបុណ្យប្រពៃណីជនជាតិចិនបុណ្យប្រពៃណីវៀតណាមបុណ្យប្រពៃណីកូរ៉េនេះបាទឲ្យរកស៊ីទទួលទានមានបានធ្វើចំនួនអ្វីឲ្យជោគជ័យប្រាថ្នាអ្វីឲ្យសម្រេចដូចបំណងកងសីវ៉ាចៃហេងៗអ្នកទាំងអស់នេះបាយបាយសូមជម្រាបលា